ផលិតផលនៃការផ្ទៀងផ្ទាត់ផែនទីដែលមានស្រាប់នៅក្នុងប្រទេសកម្ពុជានិងការប្រគល់ជូនដោយអង្គការសហប្រជាជាតិដែលនៅព្រឹកមិញនេះគឺផែនទីដែលផ្ដល់ដោយអង្គការសហប្រជាជាតិនិងផែនទីដែលរាជរដ្ឋាភិបាលប្រើគឺដូចគ្នាភ្លាមៗបន្ទាប់ពីផែនទីដើមរបស់កម្ពុជាត្រូវបានបញ្ជូនមកឲ្យកម្ពុជានាព្រឹកថ្ងៃទី20ខែសីហានេះឯទីស្តីការគណៈរដ្ឋមន្ត្រីពិធីផ្ទៀងផ្ទាត់ផែនទីត្រូវបានធ្វើឡើងដែលមានសាកសីមកពីស្ថាប័នជាច្រើនក្នុងនោះរួមមានពីស្ថាប័នរដ្ឋសភាព្រឹទ្ធសភាគណៈបកនយោបាយរាជបណ្ឌិតសភាកម្ពុជាអង្គការសហប្រជាជាតិរួមទាំងក្រុមអ្នកកសែតផងដែរក្រោយពីការផ្ទៀងផ្ទាត់បានរកឃើញថាផែនទីដែលផ្ដល់ឲ្យអង្គការអធិស្ស្រ័យដែលផ្ដល់ដោយអង្គការសហប្រជាជាតិដោយគ្នាបែបបាត់ទៅនឹងផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែប្រើប្រាស់នាពេលបច្ចុប្បន្នអាដាមផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងប្រាប់អេនអានថាផែនទីប្រភេទ OITM ខ្នាត1លើ100,000ដែលផ្ដល់ដោយអង្គការសហប្រជាជាតិនេះគឺដូចគ្នាទាំងស្រុងទៅនឹងផែនទីដែលរដ្ឋាភិបាលកម្ពុជាកំពុងតែប្រើប្រាស់ដោយមានប្រសាសន៍យោងទៅដល់គោលការណ៍របស់ប្រមុខរាជរដ្ឋាភិបាលក្នុងការស្នើសុំក៏ដូចជាខ្ចីផែនទី2អង្គការសហប្រជាជាតិមកផ្ទៀងផ្ទាត់នៅពេលនេះអាដាមផៃស៊ីផានបានមានប្រសាសន៍ថាគឺដើម្បីបញ្ចប់សកម្មភាពរបស់ក្រមជ្រុលនិយមដែលបានបំលែងផែនទីនិងញុះញង់ធ្វើឲ្យមានការយល់ច្រឡំក្នុងគោលដៅប្រឆាំងរាជរដ្ឋាភិបាលកម្ពុជាបតាមអាដាមបានបន្តថារាជរដ្ឋាភិបាលកម្ពុជាក៏បានស្នើសុំកិច្ចសហប្រតិបត្តិការពីប្រទេសអង់គ្លេសបារាំងនិងអាមេរិកផងដែរក្នុងការផ្ទៀងផ្ទាត់ផែនទីនេះទាក់ទងទៅនឹងករណីនេះដែរអាដាមទេសរដ្ឋមន្ត្រីវ៉ាកឹមហុងប្រធានគណៈកម្មាធិការជាតិទទួលបន្ទុកកិច្ចការព្រំដែនបានថ្លែងថាលទ្ធផលនៃការផ្ទៀងផ្ទាត់ផែនទីនេះគឺដូចគ្នាទាំងស្រុងហើយទៅនឹងផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់ក្នុងការបោះបង្គោលកំណត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមចំណែកឯអាដាមអបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិបានថ្លែងដែលចាត់ទុកព្រឹត្តិការណ៍នៃការផ្ទៀងផ្ទាត់ផែនទីនេះថាជាលទ្ធផលធ្វើឲ្យគ្រប់និន្នាការនយោបាយទាំងអស់រួមទាំងប្រជាពលរដ្ឋផងនោះជ្រះស្រឡះក្នុងចិត្តហើយមានជំនឿមកលើរាជរដ្ឋាភិបាលក្នុងការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសជិតខាងគូបញ្ជាក់ថាផែនទីប្រភេទ OITM ខ្នាត1លើ100,000ទាំង18ផ្ទាំងត្រូវបានអង្គការសហប្រជាជាតិយកមកប្រគល់ឲ្យកម្ពុជាកាលពីវេលាម៉ោងជាង10យប់ថ្ងៃទី18ខែសីហាឆ្នាំ2015តបតាមការស្នើសុំខ្ចីរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2015ផែនទីនេះត្រូវបានសម្ដេចព្រះបរមរតនកោដ្ឋអតីតព្រះមហាក្សត្រកម្ពុជាព្រះបាទសម្ដេចព្រះនរោត្តមសីហនុយកទៅតម្កល់ទុកនៅអង្គការសហប្រជាជាតិកាលពីអំឡុងឆ្នាំ1964